បងប្អូនទាំងអស់គ្នាអើយសល់តែ3ថ្ងៃទៀតទេដល់ថ្ងៃចូលឆ្នាំហើយកុំភ្លេចទុកលុយទុកកាក់ចាយវាយនៅថ្ងៃចូលឆ្នាំទាំងអស់គ្នាសូមបងប្អូនទាំងអស់គ្នាកុំចាយវាផ្ដេសផ្ដាសត្រូវសន្សំទុកថ្ងៃចូលឆ្នាំយើងចាយទាំងអស់គ្នាបងប្អូនទាំងអស់គ្នា3ថ្ងៃទៀតចូលឆ្នាំហើយកុំភ្លេចសន្សំលុយសន្សំកាក់ទុកចាយថ្ងៃចូលឆ្នាំទាំងអស់គ្នាកុំទឿនបោកកូនជ្រូកកុំទឿនដកលុយអស់ពីកងប្រយ័ត្នអស់លុយចាយដោយពួកខ្ញុំ ត្រូវប្រុងប្រយ័ត្នឲ្យបានខ្ពស់រឿងលុយរឿងកាក់បើសិនជិះទៅដល់ស្រុកកុំជិះលឿនលឿនពេកពាក់មួកសុវត្ថិភាពផងបើស្វឹងសុំកុំបើកបបងប្អូនអើយ3ថ្ងៃទៀតចូលឆ្នាំហើយ សូមគោរពជូនដំណឹងទៅដល់លោកតាលោកយាយកុមារាកុមារីគ្រប់គ្នាឲ្យបានដឹងថានៅសល់តែរយៈពេល3ថ្ងៃទៀតតែប៉ុណ្ណោះពិធីបុណ្យចូលឆ្នាំថ្មីនឹងឈានជើងចូលមកដល់ហើយដូច្នេះសូមកុំកន្តើយត្រូវត្រៀមលុយត្រៀមកាក់ត្រៀមគោក្របីមន់ទាក្រងានពពែសម្រាប់កាប់ហូបនៅថ្ងៃបុណ្យចូលឆ្នាំថ្មី ជាពិសេសជៀសវាងដាច់ខាតការចាយលុយផ្ដេសផ្ដាសប្រយ័ត្នមានការដាច់លុយចំថ្ងៃបុណ្យចូលឆ្នាំថ្មីជាយថាហេតុអាស្រ័យដោយបានជម្រាបជួសខាងលើសូមពុកម៉ែបងប្អូនសូមជ្រាបជាដំណឹងសូមអរគុណសូមជូនដំណឹងទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាឲ្យបានជ្រាបថាអឺចុះអានេះមកពីណាដល់អន្តិអន្តក់នេះណា ម៉េច ចុះអាដឹងអីចុះ ដឹងរឿងអីគេ អីអាប្រភ្លឺអើយនៅសល់តែ3ថ្ងៃទៀតទេដល់ថ្ងៃចូលឆ្នាំហើយ ហាថាម៉េចសល់3ថ្ងៃទៀតចូលឆ្នាំ អឺ អឺអញអត់ដឹងអាលីញអាមើលអាទេប្រាប់ម៉ែអញសិនណាអាឡូម៉ែសល់តែ3ថ្ងៃទៀតទេចូលឆ្នាំហើយបាទបាទកុំភ្លេចទូមិនទូទាខ្ញុំហូបផងបាទបាទម៉ែបាទខ្ញុំទេប្រាប់បោសិន អូទេប្រាប់ឲ្យផងទៅ ណាលីអូអញហ่าអាឡូអូបាទបាទសល់3ថ្ងៃទៀតទេចូលឆ្នាំហើយទូគោខ្ញុំខ្ញុំហូបមួយអូបាទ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 ហើយចុះ ចុះបងប្អូនសាច់ញាតិអីដេញអស់ណៅ អឺមេណាបងប្អូនអញហ่าហ៎មិនទៀតណារកលេខមិនឃើញទេហ่าចាំអត់ទៀតចាំប្រាប់ទៀត អឺចុះលុយកាក់មិនម៉ាយបានត្រៀមហើយណៅអា អឺមេនអញអើយលុយកាក់ទៀតជាប់បាត់អាអើយអឺឡំដៃចាយលុយអស់បាត់អា អីគឺតអានេះអត់មានមើលប្រកតិទីនអុយមែនហ៎បានត្រៀមខ្លួនចាំអីចុះ ឲ្យចាញ់វាមិនដឹង ចប់បាត់ហើយអា អញអត់មានដឹងទេស្មាននៅ3 4ខែទៀតមានដឹងតែ3ថ្ងៃទៀតចូលឆ្នាំណាឥឡូវឯងមានលុយខ្លះអញខ្ចីដើរលេងចូលឆ្នាំសិន មានលុយពីណាអញទៅដាក់ពាក្យស្នងអង្គការដែរគេមិនអន់អុយណា បាត់ហើយអើយបានលុយដើរលេងចូលឆ្នាំនេះណា អឺមានមិនមានតអត់នោះឯង ឥឡូវចេះហ่ะដល់ប្រកាសប្រាប់អ្នកភូមិយើងទាំងអស់ឲ្យគាត់ដឹងកុំឲ្យគាត់ច្រឡំដៃចាយលុយអស់ដូចពួកយើង តោះតោះមកលើកង់មកអញមក អញទៅទេ មក បងប្អូនទាំងអស់គ្នាអើយសល់តែ3ថ្ងៃទៀតទេដល់ថ្ងៃចូលឆ្នាំហើយកុំភ្លេចទុកលុយទុកកាក់ចាយវាយនៅថ្ងៃចូលឆ្នាំទាំងអស់គ្នាសូមបងប្អូនទាំងអស់គ្នាកុំចាយវាផ្ដេសផ្ដាសត្រូវសន្សំទុកថ្ងៃចូលឆ្នាំយើងចាយទាំងអស់គ្នាបងប្អូនទាំងអស់គ្នា3ថ្ងៃទៀតចូលឆ្នាំហើយកុំភ្លេចសន្សំលុយសន្សំកាក់ទុកចាយថ្ងៃចូលឆ្នាំទាំងអស់គ្នា កុំទឿនបោកកូនជ្រូកកុំទឿនដកលុយអស់ពីកងប្រយ័ត្នអស់លុយចាយដោយពួកខ្ញុំត្រូវប្រុងប្រយ័ត្នឲ្យបានខ្ពស់រឿងលុយរឿងកាក់បើសិនជិះទៅដល់ស្រុកកុំជិះលឿនលឿនពេកពាក់មួកសុវត្ថិភាពផងបើស្វឹងសុំកុំបើកបបងប្អូនអើយ3ថ្ងៃទៀតចូលឆ្នាំហើយបងប្អូនទាំងអស់គ្នាអើយសល់តែ3ថ្ងៃទៀតទេចូលឆ្នាំហើយត្រៀមលុយត្រៀមកាក់ទាំងអស់គ្នា ហាថាម៉េច3ថ្ងៃទៀតចូលឆ្នាំបងឆាប់បងបងឆាប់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 បែរនិយាយមែនក៏និយាយលេង អេនិយាយលេងមិននិយាយមានទេណា តែ3ថ្ងៃទៀតទេ អូម្នាយអើយដែលមានប្រាក់ចាយណា100ហ៎ មិនបានត្រូវអត់លុយចាយអញ្ចោះបានត្រៀមទុកណាបន្តិចទេ មានបានត្រៀមណាបងបើមិនដឹងខ្លួនមុនផងចូលឆ្នាំណាលឿនម្លេះ ចោះបាត់ហើយចោះចោះផ្ទះនេះថ្ងៃចូលឆ្នាំមានកម្មវិធីអីអត់បើមានហាក់បងមកផង មានកម្មវិធីអីបើមានប្រាក់100ផង ស្រាចចោះបាត់ហើយ ពួកបែរមានប្រាក់ច្រើនខ្ញុំខ្ចីចាយសិនមកខ្ញុំចូលឆ្នាំហើយចាំឲ្យវិញ អាមានលុយមកពីណាតែមរៀលមានផងច្រឡំដៃចាយអស់ហើយនោះ ចោះបដោយធីមយើងចូលឆ្នាំនេះមិនចាយអីដេកផ្ទះបណ្ដោយនោះ អើមានអដេកផ្ទះហើយជ្រើសល្អ អើដល់លេងម៉ែបើមានលុយដាក់រៀលផង ឥឡូវ ដល់មើលមុខគេនោះ ទៅសិនណា យើងដល់ប្រកាសទៀតទៅ អូខេអូចាប់បាត់ហើយចូលឆ្នាំប៉ះថ្ងៃដាច់លុយតែ100ក៏មាន